សួស្តីបងប្អូនអរគ្នាថ្ងៃនេះមកជួបជាមួយនឹងចង្រិតបាទនឹងចង្រិតដូងបាទចង្រិតដូងបាទគឺធំមែនទែនបាទធំណាស់បាទបងប្អូនធំមែនទែនបងប្អូនមេដៃហ្នឹងនេះអូយឡំផ្ទុយវិញនេះបាទចង្រិតដូងធំណាស់អើអូមកវាថានៅស្រុកហ្នឹងមានហ្នឹងស្រុកបាទចំពោះចង្រិតមួយនេះវាធំមែនតើបាទនៅបើថាតាមជីកបើជីកមកមួយងាយទេបាទចង្រិតអូបាននេះមើលដឹងវាឈ្មោលមួយនេះអត់មានដឹងអត់ដឹងមើលមួយណាឈ្មោលមួយណានេះបងអត់ដឹងស្គាល់ចង្រិតផងស្គាល់តែដឹងនេះនេះឈ្មោលបាទជាតិបងធំបងស្មៅនេះធំស្មៅនេះមកហើយយើងញ៉ាំបាយបកស្លាបចោលញ៉ាំទាំងអស់ហ្នឹងមកស្លាបតែឆ្លៅឆ្វាត់តិចបាយបកវាចោលក៏បានដែរស្លាបវាពួកញ៉ោកញ៉ោកអងអីមកបងហ្នឹងធំគេនេះមេអងហ៎មកមេមកកូនចៅកូនចៅនេះពេញរត់ក៏មានមេដែរបាននៅក្មេងខ្ញុំទៅចិត្តលេងជុលចង្រិតតែចង្រិតនេះជុលកើតចង្រិតដូងបាទមានចង្រិតមួយចង្រិតខ្វងបាត់ខ្វងគាត់ទៅជុលបានជាតិមកស្លាបវាបើបកចោលនឹងស្វិតហ្នឹងបាទបកស្លាបចោលមកព្រោះវាធំធំយើងស្លាបវាឲ្យស្វិតតិចបើយើងអត់បកចោលអូទៅពីអត់ដាច់បើនេះអត់ធ្មេញទៀតដាច់ហ៎ខ្ញុំលេបលេបបាទប្រាប់ទៅប្រហោងក្នុងហ៎អូជ
chưa mới thông thông một đấy. Mới chẳng phiền mày. Sửa mà nó nè. Mù tal bằng thoát à, thoát mà. Thật là nó xin nè. Bạn gặp xin. អរគុណបងប្អូនទាំងអស់គ្នាបាទតែងតែតាមដានបាទរាល់វីដេអូរបស់ខ្ញុំផងដែរហើយអរគុណបាទសម្រាប់ការ Subscribe ផងដែរហើយជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីបានទទួលបាទនៅវីដេអូដែលយើងមកហោដែលប្លែកៗបាទពីខ្ញុំបាទរូបឺតផងដែរអរគុណបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូបាទលើកក្រោយទៀតអរគុណបាយបាយអរគុណ